សួស្តីបងប្អូនគ្នាបងប្អូននេះចង់ quick test ឲ្យបងប្អូនអរគ្នាមើលតិចហើយនឹងជូនបងហើយនៅស្ទឹងមានជ័យហើយគាត់យក Dell OptiPlex 548បងប្អូនអានេះហើយ548នេះ Core i7 ណាបង Core i7 បើកផ្លាស់តិចវាល្ងិតពេក Core i7 ជំនាន់10 RAM 16 GB ហើយ M2 512បូក HD ម៉ាតេបងប្អូន spec នេះធំមែនតើបងប្អូនណា quick តែគាត់មើលតិចមើលថ្នេអានេះនៅស្ទើរតែ99.99បងប្អូននៅថ្មីរើងអានេះបងប្អូនណាមើលរើងហើយ spec នេះបើថាធ្វើការខាង office អីហ្នឹងលឿនដូចភ្នែកបតូលបងប្អូនណាបងមើលមួយក្រោយវានៅថ្មីរើងបងប្អូន OK បងប្អូនចង់ចង់ធ្វើវីដេអូប៉ុណ្ណឹងបងប្អូនណាអានេះនៅមានទៀតបងប្អូនត្រូវការអាចមករកបានបងប្អូនណា spec នេះអានេះតាមពិតយើងអាចធ្វើការ design បានបងប្អូនណា design លក្ខណៈដូចជារោងពុំរោងអីហ្នឹងស៊ីផុយបងប្អូន OK បងប្អូនអរគុណច្រើនបងប្អូនគ្នាក៏ quick test ឲ្យបងនៅស្ទឹងមានជ័យមួយហើយហើយចង់ថតឲ្យគាត់មើលមុនចេញទៅខ្ញុំដាក់ផ្លាស់បងប្អូនដាក់ផ្លាស់ចេញស្នាមស OK អរគុណច្រើនបងប្អូនគ្នាដៃជើងនេះស្អាតណា speaker វាក៏លឺឡូយដែរ OK អរគុណច្រើនបង។